hồ mình trên đất ôi khuyên mình phải lịch án nụ xa rì tình sàn tay mũi mình đã miền tì tình sàn ta rì có mình đốt đá phùm cung nâng phnom xón túc chung rộng viên sơ viên sơ từng sàn hô cắt rô rô đời khai đầy chôm ca sài xóm bốt khua hưng từng sáng trọc mãi nhung nhung mất lại trong khơi niềm nặng mẹ ơi cũng giúp chắp thứ sổ lắng ỏi nhung song tiếng nơi một sáng sáng สบายแม่นปึ๊ดตาคุ้มโดจิตดาขยุ่มปรารถนาขยุ่มจองรุ่งเอาสกอแพงตราดองสึงสนายหาสึงสายขมายเอ๋
บาทมาแคมปิ้งบาทข้างเลยยังอาจได้ปีเนี่ยบ้านบาทอันนี้ข้างกล้ามยังอ่ะปอกต้องเกยหนังโขมเตี้ยบาทเกยมาปีเนี่ยที่ข้างกล้ามเลยจอดเลยจางกล้ามบางทีอะเรามองภายผมเปิดเชียงนะบ้านHello, hello. ตาจากตาจากตาจากนะมีถนนบนปีนอตาจากจากเตี้ยเออสกายนะสกายยังมาสุดไตรนะสกายไปเลยว่าจะจับไตรมองเต้นี่ลากนี่ยังได้Hello, hello. Hello, hello. Yep, so. Yep, so. Channel Tony Bat. นี่ร้านมวยเตี้ย Hello, hello. เอ้ยใครเยอะเอ้ยมาหนักเกมอ่ะมาไอ้ยามยามบ้างยามสันน่ะยามสันมาได้ไหนมาได้เนี่ย Hello, โจชันเอายามบ้านสบายมายามบ้านสันมาเนาะยามสันน่ะบ้างเนี่ยนี่ร้านมวยไทย TOD Tantra Bad Pro โอเคนี่เก็บบางมอโจตามกราวน์เตอร์ร้านเก่งเลยบางมอข้างเลยบาทខ្ញុំនៅទៅមើលត្រីសិនកាបានត្រីអីនោះបានត្រីមួយហើយខ្ញុំរ៉ះណាថតឲ្យខ្ញុំនេះពោះថតពោះថតចូលថតអូបានត្រីមួយទៅជួនปิ้งน่ะดาเด้อไอ้เกมาน่ะแม่นแม่นกระป๋องเต้หรือก็แม่นดอบเต้ไอ้เกนั่นโอ้กาเก้กาพานจะมาดอบกาพานจะมาดอบดาดัดดึงมูบาดโอเคโอเคไปเจาะบาดสันเดือดจะเจาะเต้ไปเจาะรอสุดไรไงจะไงเศร้าពួកយើងនៅអេសាបេឡាដេកមកយកផាយកមិញអត់មានត្រីស៊ីផងអត់មានហ្នឹងហើយបើនៅអង្គុយលេងក៏ស្អែកហ្នឹងបានទៅវិញអូខេតាមដានជាមួយខ្ញុំបាទយកមិញគេនៅហ្នឹងបងខ្ញុំគេនៅលើខ្ញុំគេនៅក្រោមThank you.
7យំមៃ78យំមៃឥឡូវគេទៅអស់2ហើយនៅសល់អាប៉ុណ្ណឹង Hello hello ណាស់ស៊ូត្រីត្រីត្រីស៊ីបាទទៅស៊ូស្រីវិញហើយទូត្រីទូស្រីអូណាស់ស៊ូត្រីមើលបងមើលទេសភាពតែស្ពីបតាកែនេះអានេះបង Isabella បាទ YouTube អូចង់ស្អីហ្នឹងកំពុងតាំងស្អីហ្នឹងអើឆងឆងមីឆងមីញ៉ាំគេងស្រួលយំមិញនេះចង់ងើបបើចង់ងើបនេះអូខេបានបានឲ្យទៅត្រីអើបានគេងស្រួលនេះតើកូនជួយធូរនេះហើយអូដាក់ចឹងល្អទៅតែអានេះវា1280បាត់អូ3000ជាងអូនេះឡាមួយទៀតបាទណាអាតូចក៏មកស្ទីត្រីដែរនេះអាតូចនេះហេឡូហេឡូហេឡូអឺអឺអឺតាគ្នាយើងតាណាឯងឃើញអូនេះបងថេសើកាសើកាអូខេណែនៅក្នុងឡានណោះអូខេបងគេមកបងគេធំល្អដែរតាណែត្រីនៅអត់ឆ្អាបទេស្ទុយបានត្រីក៏បានអត់ឆ្អាបទេពេលប្រឡំឡើងអូខេត្រីញ៉ាំយើងញ៉ាំមីខ្លួនឯងវិញញ៉ាំញ៉ាំទៅមកអូហេឡូហេឡូនេះអត់ឃើញមិញហើយឲ្យចូល YouTube គេមកមិនគេស្រួលយមិញគេស្រួលតើបងអូខេអស្ចារ្យ Thank you Aslava speak at together អាយ៉ាៗសុបាយជុំគ្នាត្រីបានបានអីទៅអាជុំគ្នាខ្វល់អីយ៉ាអានេះអានេះទូតមួយនឹងមកទូតមួយអាចង់ខ្វះនឹងអូមើលតាគេនៅអូខេដឹងទីអ្នកវិភាសារឿងអីរឿងត្រីចង់ទិញចង់ទិញមាសទិញខ្សែកឲ្យត្រី180ពាក់អីនេះខ្ញុំឆែកទៅតាមិនយកឲ្យយកអាកាទៅមានមិនខ្ញុំអាយឌីមិនយកអាផ្លែកាទៅបាត់ខ្ញុំអត់មានអ្នកបើកបានខ្ញុំញោមអូនបាទ
ទៀតហើយអូដល់បងខ្ញុំបានរើសរើសអាអីខ្ញុំមកច្រើនណាស់ណាស់ណាស់ exercise man ចាំទៅដើរទៅដើរនៅកន្លែងនោះអូណាមកមកខាងចឹងទៅដាក់លេងចានបាទឲ្យញ៉ាំយកមិញបកគោមួយទុកយើងទៅល្អលទៅម្ដងនេះខ្សែងចឹងណានេះបើអត់ចេះដល់គ្នានេះឲ្យដៃវារីខ្សែសារើសហ្នឹងបងខ្ញុំច្រឡំតាអូដាក់លីតរ៉ែនអូច្រឡំច្រឡំមែនតរ៉ែនទេអីខ្សែងទេប្រភេទនេះធំល្អណាស់អានេះគេបើនៅប្រទេសផ្សេងក្លបឃើញគេញ៉ាំក្របវាគេយកក្របវាញ៉ាំបញ្ហាគាត់មកស្រុកខ្មែរមកគាត់មកលើឲ្យពួកយើងតត់បាទនេះគឺអាសាមែនមែនណាសំរិទ្ធខ្ចលណាស់ណាសំរិទ្ធខ្ចលទាំងអស់នេះតត់ទៅដេញមូសដេញអីទៀតញ៉ាបាទណាប៉ុណ្ណឹងហើយអូខេអាចចង់ទិញខ្លះមកទិញពីខ្ញុំច្រើនណាស់ណាបាទបាទតែថោសុខខ្មែរតែអត់ដាច់តើតែពីយើងអត់ដាច់ទេមកថៅមកយើងខ្ញុំថៅមកស្រុកខ្មែរមិនតែមកតែមនុស្សទេបើថៅក៏មកជាមួយដែរមើលផងទៀតប្រពន្ធខ្ញុំឲ្យតាមយកតាមខ្លួនមិនមិនប្រពន្ធឯងមើលចិត្តមើលគិតទៅបថៃនោះចាដឹងស្អីឯងប្រពោតហ៎ខ្ញុំមកដល់ចាក់លឿនទៅក្នុងក្នុងនេះហ្នឹងហ៎ដល់ដូចស្មោលបាត់អវ៉ាន់បាត់ហ៎កណ្ដាលបាត់ហ៎ដល់ដល់ទៅថាសួរស្រីបងប្អូនម្ដងទៀតបាទអបោះញ៉ាំប្របមជុំពុះយើងបាទបងអូខេទៅខាងបបទៀតនេះបបមកជាអាំងអូខេមីញ៉ាំគេញ៉ាំបបនេះបបនេះបបគេញ៉ាំគេញ៉ាំមីហើយសាយចាំបានធ្វើហើយអើបបបាទមកនេះនេះទុកមកណែស្ព្រៀនណែស្ព្រៀនធំនេះបងគេទៅណែដើរក្តៅទៅណាហើយពីរនាក់នោះឲ្យឃើញមកអឺបាទឯងញ៉ាំអូជែកមួយជែកមួយអាជែកមួយអាចិនចិនមកពីសុកមកពីសុកស្រុកកា
ស្រុកណាទេចិនបងបឺចិនបងបឺចិនបងបឺអើអើអីគេអីគេអីគេណាបោកទីបោកទីបោកទីបងប្អូនបោកទីអូខេឆាកាពីអានេះឆាកាពីបើមកនឹងមិនឃើញនេះឆាកាពីណានេះឆាកាពីណាអូណាអីបបណាបបឆ្នាំងមើលឆ្នាំងចង់បើធ្វើសងបបនេះបបទីក្រមុកគ្រឿងណាមានទាំងអស់អាបបនេះមើលបបនេះអូបបអូខេទៅខាងបបទៀតនេះបបមកឆ្នាំងនេះបបនេះបបគេញ៉ាំមីហើយសាយហ្នឹងបានធ្វើហើយអាបបបាទមកនេះនេះទុកមកណែស្ព្រៀនណែស្ព្រៀនធំនេះបងគេដើរតាមនោះណែដើរផ្ដៅឯតាណាហើយពីរនាក់នោះឲ្យឃើញមកបាទសួស្ដីបងប្អូនម្ដងទៀតបាទអឺបងញ៉ាំបបមជុំពុះយើងបាទអូបន្លែបងបន្លែបន្លែសម្រាប់ស្រោបអីបងទីកៅអឺបេនេះបន្លែប្លុកនេះហើយនោះស្អីប្រអកចឹងហុយស្អីប្រអកវងត្រីទុកក្រាបអត់ដឹងទេអ្នកម្ចាស់វារត់ទៅអស់ហើយហ្នឹងអូចឹងហុយមួយស្អីគេបងមើលមិនចាំបងណាបាយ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 ឃើញចាំណាអឺមកអីគេនេះនេះសំជូគ្រឿងសំជូគ្រឿងបាទជានេះម៉ែអីផ្លេចអត់បានអាបងបងលេងចាជាតិណាមជាតិនេះម៉ៃព្រៃអូនបានអានេះហើយជាតិនេះបងឯងព្រៃអូនបានអានេះកំផុងស្អាតអេកំផុងស្អាតនេះវ៉ាវមានធម្មតាទេអីកាជាតិណាអើយទឹកលេងមួយបបអញ្ចឹងយកធុងណាពីលើមកយ៉ាតែស្វាមអាយ៉ាជួយចិត្តតែស្វាមអេអេអេឡោអេឡោណែមកមកមកលុយមកណែមើលបងនេះលុយហ្នឹងមកមាត់មកអាណែដល់នេះយំឡើងយំមិនអាំងណែណាយំមិនអាំងណែណាលុយដល Hello hello. ចូល YouTube ហើយ។មិនដែរតែស្វាមនេះបងតែស្វាមល្អហើយ។បាទ។អូហ្នឹងហើយ។បកតខចោលតិចកន្លែងហ្នឹងចោលជាប់ហើយ។នោះចាប់ត្រីចាប់ត្រីហើយនោះចាប់ត្រី។ Hello ដាស់ទូត្រី។ Hello ។អេបោះអូទៅណោះណែអូទៅអូទៅណែណែអូទៅណែណែអូគួយណែអ្ហ៎តកាយគេកាយគុយមើលកាយគុយមើលកាយគ្រូតកាយ
baby ណា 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 មួយ ណា អេ hello baby hello baby hello baby ណា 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 hello អូ ធ្វើអី អូ អូ ជុំគ្នា ណា មើល ណា មកទូត្រៃ ឯងបានសាដាសាច់គោ ប្រហែល ហ្នឹង ធម្មតា ណា ណា អត់ ទេ ស្ទូខុស ស្ទូបាន ចាំ ជារីជ្រុក វិញ ណា ណា នេះ ក្រាប អូ យ ឯង នេះ ស្ទូបាន សិត ទៅ អូ យ ស្ទើ ប្រហែល ប្រហែល ស្ទូត្រៃ សិត ដែរ សាច់Okay.
គ្នាចាយចៃគ្នាលឺលឺគ្នាចាយស្រងឲ្យមើលមកស្អាតឃើញស្នាមបងរូបស្អាតអូវិញគ្នាយ៉ាងហ្មងមានណាអើយតើចិត្តស្រីទេអរគុណណាអរគុណណាខ្ញុំខ្ញុំទៅមកមកមកអូខេអ្ហ៎មើលតែនេះរៀងនេះពីផាប់មួយនេះអូខេអូខេកាឡា